ច្បាស់ចាស់ទីបំផុតឈមសវណ្ណរាជទំលាយវីដេអូនេះទាំងយកចេញមកហើយរួចប្រាប់ថាសូមពុកម៉ែបងប្អូនមើលដោយការពិចារណាដើម្បីចាស់ប៉ុន្មានថ្ងៃនេះពុកម៉ែបងប្អូនជាច្រើនពិតជាបានជ្រាបរួចមកហើយនៅរឿងទូកក្រើកមួយពេញបណ្ដាញសង្គមហ្វេសប៊ុកនិងតិកតុកតេតងតារាចម្រៀងឈនសវណ្ណរាជដោយរឿងទី 1 គឺលោកឆ្លៃណូតកាន់បេក្ខជនទំរត់ថាហៅទំសវ័តហើយក៏បានធ្វើឲ្យបេក្ខជនរូបនេះធ្លាក់ចេញពីកម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក Cambodian Idol រដូវកាលទី 4 វគ្គចដោតឌីសិនសប្តាហ៍ទី 4 រឿងទី 2 លោកឈុនសវណ្ណរាជដដែលបានបង្ហោះសារមួយទៀតដែលនិយាយថា មសិលមិញរវល់ខ្លាំងណាស់អ្នកអើយតែឆ្លៀតមកឡាយកើបលុយជាមួយមេស្រីខ្ញុំបានតែ6ម៉ោងក៏រត់ចោលគាត់ដោយសារតែទុរេនរឿងរ៉ាវផ្ជុះភ្លៀងសត្វសាហាវយ៉ាងណាក៏ពូរាជមិនចោះចាញ់តែមកចាញ់នឹងក្លិនទុរេននឹងតែម្ដងស្បត់យកពេលវេលាដ៏មានតម្លៃរបស់អ្នកមកកិតចេញជាលុយ កុំយកពេលវេលារបស់អ្នកទៅកិតចេញជាសម្រាមព្រោះខួរក្បាលយើងមិនមែនធុងសម្រាមនោះទេស្រឡាញ់អ្នកទាំងអស់គ្នារឿងទាំងពីរនេះហើយដែលធ្វើឲ្យមហាជនជាច្រើនរិះគន់លោកឈុនសវណ្ណរាជយ៉ាងចាស់ដៃហើយក៏មានអ្នកខ្លះចូលខមមិនពាក្យធ្ងន់ធ្ងរទៅលើផុសជាច្រើនរបស់លោកថែមទៀតផង នឹងមានអ្នកខ្លះឈានទៅដល់អាន់ហ្វូឡូផងដែរដោយមិនចាំយូរទេនាថ្ងៃទី2ខែមិថុនាឆ្នាំ2022លោកឈុនសវណ្ណរាជចេញមុខឡាយហើយដោយពលពាកទាំងមុខស្រពូនថាមានមនុស្សឆ្លៀតឱកាសមួយចំនួនបានបំភ្លៃព័ត៌មានជាច្រើនវាយប្រហារកេរ្តិ៍ឈ្មោះរបស់ខ្ញុំ ធម្មតាទេរឿងល្អពិបាកធ្វើណាស់តែបើរឿងអាក្រក់នឹងតែមួយភ្លែតទេគេចាប់បានតែម្ដងរាល់ពាក្យពេចន៍របស់បងប្អូនបានចូលមកខមមិនលើរូបរបស់ខ្ញុំឬមួយក៏ជាអីចឹងសុំខ្ញុំសុំប្រាប់ដដែលថាបងប្អូនចាប់ពីថ្ងៃនេះទៅអត់ស្រឡាញ់ខ្ញុំទៀតក៏បានដែរ តែខ្ញុំបានប្រាប់ខ្លួនឯងខ្ញុំបានប្រាប់ទៅបងប្អូនទាំងអស់គ្នាផ្ទាល់មាត់ខ្ញុំបានប្រាប់ទៅវិញថាកុំតួនអាលមើលពាក្យពេចន៍របស់គេនឹងហើយយកមកជាខ្ញុំភ្លាមជួយមើលឲ្យចប់ហើយបើសិនជាពាក្យពេចន៍ដែលខ្ញុំសរសេរទៅប៉ះពាល់ដល់អារម្មណ៍បងប្អូនចាំពេលឱកាសដែលគេរិះគន់ខ្ញុំនេះ គឺខ្ញុំអត់បានជេរតបងប្អូនទាំងអស់គ្នាទេມັນបានឌៀមដាមឬមួយក៏មិនទទួលយកពាក្យរិះគន់ពីគេដោយសារតែ Cambodian Idol ខ្ញុំធ្វើ4រដូវកាលហើយអញ្ចឹងខ្ញុំយល់ច្បាស់ពីកម្មវិធីយ៉ាងម៉េចលោកបន្តថាតេតើងវីដេអូមួយទៀតដែល គាត់កាត់តត្រង់សម្លេងប្អូនល្អដូចចាក់ឌីសហើយយកមកធ្វើឲ្យបងប្អូនមួយចំនួនធំសំបីតែអ្នកផ្ទះរបស់ខ្ញុំក៏គេឆាតមកសួរខ្ញុំដែរគាត់កាត់ដូចពេកអញ្ចឹងទៅធ្វើឲ្យគេយល់ច្រឡំថាចំច្រៀងពីរោះម៉េចបានឲ្យនោកន្លែងហ្នឹងគាត់កាត់ចូលគ្នាបងប្អូនមើលកុំច្រឡំណា ចំណែកនៅមុននេះបន្តិចនាយកថ្ងៃទី3ខែមិថុនាឆ្នាំ2022លោកបានទំលាយវីដេអូមួយនេះចេញមកហើយរួចប្រាប់ថានេះជាវីដេអូប៉ិតប្រកាសដោយសារតែមានវីដេអូកាត់តធ្វើឲ្យបងប្អូនមានការយល់ច្រឡំសូមពុកម៉ែបងប្អូនមើលដោយការពិចារណា ដើម្បីកុំឲ្យមានការយល់ច្រឡំច្រើនមកលើរូបខ្ញុំបាទសូមអរគុណដល់ប្អូនស្រី
chan đà ví đèl phó video mùi ní. Hai có xong tù phong đèl dốc một phó bánh tó sân khẩm thà dục dồn ná xong ọ côn. Cháy ơi, ạ bọt bò miền đại niên khí nhóm chùm rịp chùn kháng lưu ní. Cháy cư miền tài bò nắng. Cháy có xong ọ côn đòl bục mài bóng phố nâng bà dù mật tầng ớt cháy đại tài tài tạm đàn. Nâng còn trớ nâu cho này là bò niên khí nhóm chùm riêng rồi hột mộc. Cháy xong ọ côn xong chùm rịp liền.